តែឥឡូវមើលលំហាត់នេះ limit នេះត្រៀមបាក់ដប់ហើយបាក់ដប់អាច2026នឹងចេញលំហាត់មួយណាទេយើងតែត្រៀមមើលអញ្ចឹងណាឥឡូវនេះដើម្បី limit នេះមើលនេះ limit a នេះ limit x ទៅចិត្ត e ហើយនៃគេ2 ln x បូក3 ln ក្រែ x ឃើញហើយអញ្ចឹងដើម្បីគិតនេះគឺយើងជួយចូលឥឡូវ limit គិតចិត្តអីចិត្ត e អញ្ចឹងកន្លែងណាមែនទេឲ្យ e ក្បាល e ក្បាលនេះចូលបានគេបាន2 ln អី ln e បូក3 ln អីអូន ln ក្រែ e បាទអត់ឥឡូវ ln e ស្មើប៉ុន្មានបាទ1ទេគេថា ln e ស្មើ1ចុះពេល ln 1 ស្មើ0 ចឹងឡើយ IC 2គុណ1អញ្ចឹងហ៎ បាទ បូក3នេះ ln ការ៉េ e អញ្ចឹង IC 1ទៅជាការ៉េបានទេអ2គុណ1 2 1ការ៉េ1 1គុណ3 3 2គុណ5ចប់ស្រួលអត់មកឥឡូវទី2ម្ដងនេះឥឡូវជំនួសចូលសិននេះ ln e ln e 1 1គិត1 1 11 0ណែ0អានេះមួយដែរអញ្ចឹងរៀងអីគេអូនបាទរៀង0លើ0 ចឹងនេះបើរៀង0 0ចឹងគេមានវិធីធ្វើអានេះគឺអានេះ ln គិតចូលរួមមុនអីហ៎អាគិតដក3គិតមិនចឹងហ៎អូឥឡូវរូបមន្តលមិនថាអាគិតដក3គិតស្មើអីអូនវាជា a ដក b កតា a ការ៉េបូក a គុណ b បូក b អីអូន b លើ a ចឹងនេះ a យើងដើរគុណទៅ ln x ទៅ b យើងលេខបានអូនលេខ1ទៅទៅដល់ចឹងយើងបានសម្រាប់ limit x ទៅទៅបើគាត់ណាមកចឹង a ដក b នេះ a ដក b អញ្ចឹងយើងបាន ln x ដក1កតា a ការ៉េអញ្ចឹង ln លើកជាអី ln លើកជាការ៉េទៅបូក a គុណ b ខ្ញុំថា ln គុណ1អញ្ចឹងបានអីអូន ln ដដែលបូកបាន1ការ៉េ1ការ៉េ1តោះអ្នកនេះអញ្ចឹងយើងបាន ln x ដក1នេះស្រួលអស់ហ៎អញ្ចឹងសល់អីសេសិនមកបាន limit x ចិត្ត e នេះ ln អីបាទ ln x លើកជាការ៉េទៅបូកនឹង ln x បូក1ហើយយើងចូល ln e លើកជាអីជាការ៉េ ln e បូកបានបូក1បានណានេះ1 1ការ៉េ1 1នេះបានដែរ1បូក1 1បូក1 3ដងបាទចប់មើលយល់ខាងហ្នឹងងាយងាយដែរបាទជួយចូលទៀតមកសរសេរសាក់ស្រួលស្រួលឥឡូវខ្ញុំបាន3ឡើងណាជួយចូលឡើង1ដល់កន្លែងណាជួយមួយចូលបូក3ប៉ុន្មានអូន1បូកណាទៀតឡើង1ម៉ានឡើង1ម៉ានអូនមើលមើលចាំតែជំនួយចូលកប់3គុណ1បូក8 3គុណ0ដល់ម៉ានដល់1ស៊ីថយស្រួលអត់សក់នេះទៀតបាទមួយទៀតចុងក្រោយនេះជួយចូលដែរ ln e 1 1 11 0ចឹងរៀងអីដែរបាទរៀង0លើ0ហើយស្កេតមើលកន្លែងนั้นអាចមកបែកខំបង្ការបាន ln ការ៉េក៏1 1អាចសេ1ការ៉េបានទេអត់លើរូបមួយទៀតលោកបានថារូបមុនចេះអ a ការ៉េដក b ការ៉េចឹងស្មើអីអូន a ដក b កតា a បូកបូក b ឥឡូវ a យើងមួយណាអូន a យើងមួយណាបាទ ln ចឹងអាសេសមក limit x ខិតចិត្ត e នៃអ ln x ដក1អានេះយើងបាន ln x ដក1កតា ln x បូកបូក1បងអរគ្នានេះเป็นសំណួររៀងស្រួលស្រួលចោលហើយអមកសល់ x សេហ្នឹងអញ្ចឹងសល់ limit x ខិតចិត្ត e នៃ1លើ1អូនបាទ ln x បូក1តែបានឲ្យចូលធម្មតាកន្លែងណាមាន x ជួយលេខបានចូលអ1អញ្ចឹងបាន ln e បូក1បាទទេមកឥឡូវទៀត ln e មែន1អញ្ចឹង1លើម៉ាក់1លើ2យល់អត់នេះ10 10